ដែលស្វែងរកសែនដែលកើតជំងឺមហារីកហ្នឹងគឺមានពីរប្រភេទបងប្អូនអញ្ចឹងឈ្មោះតេស្តគឺ spot mass spot mass ហ្នឹងគឺមាន5ហើយនិងមាន10 5បានន័យថាយើងរកមើលជំងឺមហារីក5មុខ5មុខហ្នឹងគឺមានអីខ្លះ5មុខហ្នឹងគឺមហារីកពវៀនធំហ្នឹងមហារីកពវៀនមានមហារីកសួតមហារីកដើមទ្រូងសូដនក៏ពេញដោះហ្នឹងហើយនិងមហារីកថ្លើមហើយនិងកាពះអាហ្នឹងចំនួន5មុខទេក៏ប៉ុន្តែបើ spot mass ហ្នឹងវាមើលបានដល់ទៅ10មុខអញ្ចឹងបងប្អូនខ្លះគាត់ចង់មើលតែ5ទេអញ្ចឹង5គេធូរថ្លៃជាងអាមើលបាន10មុខហើយបើ10មុខគឺមានក្រពេញដោះហ្នឹងមានសួតមានពវៀនធំមានថ្លើមមានកាពះមានថង់ទឹកប្រមាត់មានលំពែងមានស្បូនអូវ៉ារីមានក្រពេញដៃស្បូនហើយនិងកម្រាស់ស្បូនកម្រាស់ស្បូនខាងក្នុងហ្នឹងហើយនឹងបំពង់រំលាយអាហារអញ្ចឹងករណីមើល10អញ្ចឹងបើសួរថាបុរសនិងស្ត្រីបុរសបើស្ត្រីគាត់យកជំរើស5គឺគាត់បាន5មុខហ្នឹងបើគាត់យកជំរើស10គឺគាត់មើលបានទាំង10មុខក៏ប៉ុន្តែបុរសគាត់យកជំរើស5គឺគាត់មើលបាន5តែបើសិនជាគាត់ជ្រើសយកអា10មុខគាត់អត់មើលកើតគឺក្រពេញដៃស្បូនដោយសារគាត់មានសរីរាង្គហ្នឹងហើយនឹងស្បូនអញ្ចឹងគាត់ខាតអាពីរមុខហ្នឹងកាលពីហ្នឹងគឺគាត់បានមើលបានធម្មតាដូចគ្នាទាំងបុរសទាំងស្ត្រីគាត់យកអា5មុខក៏បានគាត់យកអា10មុខក៏បានគាត់ថា10មុខគឺមានតម្លៃខ្ពស់ជាងអាតែដែលយើងធ្វើបានតែ5មុខហើយវាមើលបានដូចគ្នាក៏បានតិចជាង។